ក្ខជនប្រធានាធិបតីនៃគណៈបកប្រជាធិបតេយ្យនិងជាអនុប្រធានាធិបតីសហរដ្ឋអាមេរិកលោកស្រីខាម៉ាឡាហារីសបាននិយាយថាលោកស្រីនឹងកាត់បន្ថយការតម្រូវឲ្យមានសញ្ញាបត្រថ្នាក់មហាវិទ្យាល័យសម្រាប់ការចូលបម្រើការងាររដ្ឋប្រសិនបើលោកស្រីជាប់ឆ្នោតនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី14ខែកញ្ញាឆ្នាំ2024លោកស្រីហារីសនិងបេក្ខជនប្រធានាធិបតីមកពីបកសាធារណរដ្ឋលោកដូណាល់ ត្រាំកំពុងស្ថិតក្នុងការប្រកួតប្រជែងយ៉ាងតឹងតែងសម្រាប់ការបោះឆ្នោតសហរដ្ឋអាមេរិកនៅថ្ងៃទី5ខែវិច្ឆិកាគណៈបេក្ខជនទាំងពីររូបលើកយកការសន្យាផ្នែកសេដ្ឋកិច្ចដើម្បីទាក់ទាញចិត្តអ្នកបោះឆ្នោតថ្លែងនៅឯទីក្រុង Wilkes-Barre រដ្ឋ Pennsylvania លោកស្រីហារីសបញ្ជាក់ថាក្នុងនាមជាប្រធានាធិបតីខ្ញុំនឹងលុបចោលនៃការតម្រូវឲ្យមានសញ្ញាបត្រដែលមិនចាំបាច់សម្រាប់ការងារមួយចំនួនក្នុងសហព័ន្ធដើម្បីបង្កើនឱកាសការងារដល់អ្នកគ្មានសញ្ញាបត្ររយៈពេល4ឆ្នាំលោកស្រីបានថែមថាសញ្ញាបត្រមិនបានកំណត់ពីជំនាញរបស់មនុស្សទេហើយខ្ញុំនឹងជំរុញវិស័យឯកជនឲ្យធ្វើដូចគ្នាដែរក៏បញ្ជាក់ថា 62% នៃជនជាតិអាមេរិកដែលមានអាយុចាប់ពី25ឆ្នាំឡើងទៅមិនទាន់មានសញ្ញាបត្រឋានៈបរិញ្ញាបត្រនៅឡើយទេហើយបើតាមទិន្នន័យចេញផ្សាយដោយការិយាល័យជំនឿនសហរដ្ឋអាមេរិកនៅដើមឆ្នាំ2023ជនជាតិអាមេរិកដែលគ្មានសញ្ញាបត្រថ្នាក់មហាវិទ្យាល័យបានរួមចំណែកភាគច្រើនក្នុងចំណោមអ្នកបោះឆ្នោតកាលពីឆ្នាំ2020កម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidee